អ okay, <laughs> ូខេបាទបងប្អូនអនមុននេះខ្ញុំបកស្រាយពាក់ព័ន្ធនឹងទូនាទីស្វាមីបាទអញ្ចឹងអឺមកដល់ទូនាទីភាររាជ្យម្ដងហើយតកតងទូនាទីនឹងខ្ញុំបានធ្លាប់ផុសនៅក្នុងเพจខ្ញុំអស់ដែរទូនាទីពំរាយទូនាទីកូនទូនាទីស្វាមីទូនាទីភាររាជ្យនឹងគឺខ្ញុំបានផុសនៅក្នុងเพจហ្នឹងនេះបាទប៉ុន្តែអឺទៅសេះអសោវាមិនបានច្បាស់អញ្ចឹងហើយគឺវាអត់បានលំអិតបាទបើសិនជា ខ្ញុំនិយាយបែបនេះមានអាចនឹងស្ដាប់បានបញ្យល់បានច្រើនជាងអូខេអញ្ចឹងខ្ញុំនិយាយអំពីតួនាទីភារកិច្ចបាទពីព្រោះកន្លែងនេះសំខាន់ណាស់បើវិស័យភារកិច្ចគឺចង់បានសេចក្ដីសង្ឃចង់បានសុភមង្គលនៅក្នុងគ្រួសារខ្លាំងមែនតែនអញ្ចឹងគឺដើម្បីឲ្យគ្រួសារមានសុភមង្គលបាទគឺទាំងទាំងទាំងកំពុម្ពដៃទាំងកូនទាំងប្ដីទាំងប្រពន្ធនឹងត្រូវធ្វើតាមតួនាទីណាបាទនៅក្នុងអង្គភាពស្ថាប័នមួយមួយ ដែលអាចដំណើរការទៅបានល្អរលូនតើតែដឹងទូនាទីណាឡានមួយបើកលឿនទូនាទីកង់ក្រួយធ្វើអីទូកង់មុខធ្វើអីចកោតធ្វើអីចំផ្លេធ្វើអីអានោះទៅព្រមតាមទូនាទីតាមទូនាទីអញ្ចឹងគឺវាទៅយ៉ាងរលូនអញ្ចឹងគឺទូនាទីភារយាមាន5នេះទី1គឺត្រូវចាត់ចែងផ្ទះបានល្អនឹងជាទូនាទីចម្បងហើយបន្ទាប់ពីមានបងប្អូនជាប្ដីមានមានប្ដីណាបាទมันអាចដូចយើងនៅលាវបានទេ ណាយើងនៅលាវយើងនៅថានៅកមមហ្នឹងនៅផ្ទះពេលខ្លះយើងមិនមិនយើងច្រឡោះប្រ ਹਾ ងក៏មានម៉ែឪយើងជាអ្នកជួយខាងងារហ្នឹងដែរប៉ុន្តែនៅពេលណាដែរមានប្តីហើយគឺកិច្ចការងារដែលត្រូវធ្វើដំបងគឺកិច្ចការងារផ្ទះហើយកាងារផ្ទះហ្នឹងបានដល់អីខ្លះគឺតេត োন នឹងការដាំស្លតេត োন នឹងការបោះជូតេត োন នឹងសំលៀកអំពាក់ប្តីតេត োন នឹងកន្លែង껃អីជាដាំទាំងអស់ហ្នឹងគឺសិតតែទូនាទីរបស់យើងដែលយើងត្រូវរៀបចំពីព្រោះផ្ទះហ្នឹងក៏ជារឿងដែលសំខាន់ដែរ នៅពេលណាដែលភ្នំម្លិមទៀះមានភាពអញ្ញាអញ្ញៃស្មុគស្មាញក៏យើងគ្មានតម្លៃដែរគេនឹងដៀលថាជាប្រពន្ធដែលអត់កំណត់អត់កំណាតអីទៀតណាបាទហើយបន្តទៀតប្តីក៏ដូចគ្នាដែរនៅពេលណាដែលប្តីចេញមកពីធ្វើការមកអីផ្សេងផ្សេងស្រាប់តែមកដល់ទៀះហ្នឹងគឺឃើញដូចសំបុកកណ្តោដូចសំបុកជ្រ وق អាហ្នឹងគឺក៏អត់មានអារម្មណ៍ល្អស្រស់ថ្លាដែរអញ្ចឹងក្តីស្រឡាញ់ រវិងប្តីប្រពន្ធហ្នឹងក៏ត្រិបបាននឹងកាត់បន្តុយដែរមកផ្ទះឃើញស្មុខស្មាញហ្នឹងគឺចង់ថាប្តីចង់ទៅក្រៅ។គេប្តីចង់ទៅក្រៅ។បាទអាហ្នឹងក៏ជាចំណុចតេទៀងដែលពាក្យថាប្រពន្ធណាថ្ងៃមុនខ្ញុំបានមុនខ្ញុំបានបង្ហាញពីប្តីហ្នឹងគឺជាអត្ថបទប្តីប្រពន្ធហ្នឹងប្រែថាចងឬក៏ចំណងចងប្តីចងប្តីតាមរយៈអីតាមរយៈសកម្មភាពគេការងារហ្នឹងបាទរុកសម្លេងក្លិនរស់ផតពៈណាអញ្ចឹងគឺពេលដែលយើងចេះចាត់ចែងផ្ទះបានល្អ អានេះគឺជាចំណិតចងប្តីមួយដែរបាទអញ្ចឹងគឺអឺចំណិតទី1គឺរៀបចំផ្ទះបានល្អអញ្ចឹងសំိုင်းបងប្អូនមិនបိတ်ដែរបើយើងខ្លកឃើញរឿងអីអញ្ចឹងណាប្តីមកពីប្រៃមកពីធ្វើកាយអញ្ចឹងទៅប្រពន្ធនៅលេង bia ប្រពន្ធនៅអង្គុយស៊ីត្រាវផ្ទះគេអីហ្នឹងអាហ្នឹងស្អិតទៅថ្មោងហើយហើយដល់ពេលប្តីវាយថាប្តីខូចហើយអញ្ចឹងអានេះគឺបងប្អូនយើងនារីនារីណាគឺឲ្យដឹងតួនាទីរបស់ខ្លួនឯងដែលជាភរិយាហ្នឹងគឺត្រូវឆ្លៀសវៃណាកន្លែងហ្នឹងគេកាងារ អញ្ចឹងចំណុចទី2ហ្នឹងគឺត្រូវចេះសង្គ្រោះបើន័យថាត្រូវចេះឆ្លាញ់ញៀតទាំងសងខាងឲ្យស្មារតីគ្នាបាទនៅពេលណាដែលបងប្អូនទៅជាប្តីប្រពន្ធបើន័យថាយកគេជាប្តីបើន័យថាគេជាញៀតរបស់យើងហើយជាញៀតរបស់យើងគឺអពមរដៃខ្មែរក៏ជាអពមរដៃយើងបងប្អូនរបស់បងប្អូនប្តីក៏ទៅជាបងប្អូនរបស់យើងអញ្ចឹងកន្លែងនេះគឺមានតួនាទីសំខាន់ដែរយើងដែរដែលយើងជាប្រពន្ធណា គ <laughs> ឺមិនអាចលំអៀងទេបើសិនជាជូនមួយខែជូនលុយម៉ែក្មេក100ដុល្លារអឺម៉ែបកកាត100ដុល្លារក៏ម៉ែក្មេក100ដុល្លារដែរទៅស្មើគ្នាអញ្ចឹងណាប៉ុន្តែមានគេសួរមួយទៀតថាអឺតើខ្ញុំលំអៀងអត់លោកគ្រូព្រោះម្ដាយខ្ញុំឈឺហើយម្ដាយខ្ញុំហាំងហាំងក្រជាងខាងប្តីខ្ញុំអញ្ចឹងឃើញថាកន្លောមកនេះអឺខ្ញុំម្ដាយខ្ញុំដូចច្រើនជាងខាងម៉ែក្មេកអញ្ចឹងលំអៀងអត់ ខ្ញុំតាមបិសិនយកកន្លែងនេះលំអៀងខ្ញុំក៏លំអៀងដែរព្រោះដំបងឡាយខ្ញុំជួយម៉ែក្មេកខ្ញុំច្រើនជាងឪពុកខ្ញុំវិញណាបាទបន្ទាប់មកខ្ញុំជួយទៅខាងឪពុកខ្ញុំវិញអញ្ចឹងគឺកន្លែងនេះវាតាមជាក់ស្ដែងហើយទៅឆែកឲ្យបាឡានគ្នាដែរណាមិនមែនឧទាហរណ៍ឪពុកម្ដាយខ្ញុំក្មេកយើងមានណាឪពុកម្ដាយមានហើយអញ្ចឹងម៉ែឲ្យយើងក្រនេះឧទាហរណ៍ថាបើចាំតែស្មើគ្នាព្យាបាលជួយព្យាបាលម៉ែក្មេកយើងអស់500អញ្ចឹងត្រូវរោលឲ្យ500ទៀតទៅទៅឲ្យម៉ែក្មេ ngor rigo tha alai pa pom bai jeung mien chah na pom bai jeung mien khang srey na ba chom chom nyei peh nih keu nyeam peh khang phreah yeat engchang u thom mai au jeung mien au jeung at chuen bai khmey jeung engchang mai khmey jeung paman jeung thrai oy mai jeung panna mhen at dei ba engchang keu a kdei salanh nang vie mien nei tha thrai chaich teumao teumao nang aeng vie vie at ach thrai thrai ta check balance engchang eh tae chang yeu tha pa pom bai jeung ko mien mai khmey jeung ko mien nang a អញ្ចឹងឧទោសទៅប៉ុនចាស់ណាទៅទៅប៉ុនជួឆ្នាំជួប៉ុននេះជាងទៅជួម៉ែខ្វိတ်1000ម៉ែយើងក៏ត្រូវ1000 100ក៏ត្រូវ100អាហ្នឹងគឺគឺស្មារតីគ្នាបែបហ្នឹងតែបើតេកតងនឹងលទ្ធភាពផ្សេងផ្សេងដូចជាឈឺស្កាត់អាហ្នឹងគឺយើងអត់ស្រាយតាមជាក់ស្ដែងទៅហើយឆែកជាមួយនឹងស្វាមីផងទៅបាទអញ្ចឹងហើយគឺកន្លែងនេះជាចំណុចសំខាន់ដែលมันអាចរឹសអើងទេអកំពងម្ដាយក្មេកក៏ជាដោយកំពងម្ដាយយើងបាទពីព្រោះយើងបានយកប្ដីយកកូនគាត់ ដូចជាអាយុជីវិតរបស់យើងហើយអញ្ចឹងគឺបើសិនជាអត់ប្រកបម្ដាយខ្មៃក៏យើងអត់មានប្តីមកអោបនៅទ្រូងជាងដែរអត់មានប្តីមកចិញ្ចឹមយើងដែរអញ្ចឹងណាបាទអូខេចំណុចទី2ចំណុចទី3គឺមន្ត្រីផាត់ក្បត់ណាចំណុចហ្នឹងក៏ខាងស្วามីក៏មានដែរមន្ត្រីផាត់ក្បត់ស្วามីទេបាទហើយរឿងផាត់ក្បត់រឿងរវាងស្រីនិងប្រុសយើងឃើញថាប្រុសភិកចរនក្បត់ចរនជាងប្រពន្ធបាទប្រពន្ធក៏មានក្បត់ដែរអញ្ចឹងកន្លែងនេះគឺសំខាន់ គ្រូសាតែក្បត់បកលៃនេះហ្នឹងມັນថាប្រដីតែប្រពន្ធនេះគឺมันអាចរួចនៅជាមួយគ្នាបានហើយគ្រូសាទោះយើងសាងដំណុំមានកូនចៅច្រើនទ្រពសម្បត្តិច្រើនតំណែងយសាក់មុខមាត់ធំបានណាក៏ដោយតែយើងផិតក្បត់គ្នាបែកបាក់គ្នាគឺមានតែស្មានក្នុងសូន្យនៃជីវិតប្រដីប្រពន្ធរបស់យើងហ្នឹងអញ្ចឹងកលៃហ្នឹងគឺមិនត្រូវផិតក្បត់គ្នាណាបាទហើយកលៃនេះខ្ញុំគិតថាมันសូវបញ្ហាប្រហែលទេសម្រាប់បងប្អូនយើងបាទចំណុចទី4គឺទៅថែរក្សាទ្រពសម្បត្តិស្วามីដែលរកបានមក បាទនេះក៏សំខាន់ដែរដែលកលរមកពេលខ្លះប្តីเตรียมទាកាន់លុយណាเตรียมទាកាន់លុយដោយសាររឿងអត់ទុកចិត្តហ្នឹងឬក៏ស្អីក៏ដាក់ត្របសម្បត្តិអីផ្សេងផ្សេងក៏ឲ្យມັນបានដាក់ឈ្មោះយើងມັນឲ្យយើងកាន់កាប់ក៏ដោយសារតែសមត្ថភាពរបស់យើងມັນបានច្បាស់លាស់ដែរអញ្ចឹងហើយគឺទូតនយោបាយរបស់ភេទយាគឺត្រូវតែឆ្លៀសវៃនៅក្នុងកិច្ចការងាររបស់ប្តីដែរជួយមើលការខុសត្រូវត្របសម្បត្តិដែរប្តីមានសម្រាប់ប្រពន្ធខ្ញុំគឺខ្ញុំតែងតំងរៀនគាត់ណាស់ឲ្យគាត់ចូលកិច្ចការងារហ្នឹងពីព្រោះ ខ្ញុំមិនអាចការងារធ្វើម្នាក់ឯងទេថ្ងៃក្រោយមានបញ្ហាអីទៅមុខទេក៏ខ្ញុំមិនដឹងដែរអញ្ចឹងគឺបើសិនយកគាត់អត់យល់ពីការងារហ្នឹងគាត់គ្រប់គ្រងត្រួតសម្បត្តិហ្នឹងអត់បានទេអញ្ចឹងក្នុងនាមជាភារកិច្ចគឺត្រូវតែរក្សាត្រួតសម្បត្តិត្រូវចេះចាត់ចែងលុយកាក់ដែលបាដែលប្ដីប្ដីបានមកនេះគឺត្រូវឲ្យច្បាស់លាស់មកឲ្យមានខ្ទង់ចំណាយច្បាស់លាស់ចំណាយមួយណាដែលចំណេញចំណាយមួយណាដែលមិនចំណេញគឺយើងត្រូវច្បាស់លាស់ខ្លាំងហ្នឹងណាបាទក៏ឲ្យយើងទៅជាថាស្រីកញ្ជើធ្លុះណាបាទ ត្រីកញ្ចើធ្លុះតួជាប្រុសរោលុយបានច្រើនបណ្ណាក៏ដោយក៏វាមិនអាចមានបានដែរវាឧទាហរណ៍ថាឥឡូវយើងមានត្រង់ដាក់ត្រីចុះណាហើយអាត្រង់នេះវាធ្លុះកោតអញ្ចឹងតួអាចដាក់ប្រពន្ធណាក៏ដោយក៏វាអត់ជាប់ដែរអញ្ចឹងការដែលយើងចេះចាត់ចែងលុយនេះក៏ជារឿងសំខាន់ហើយអ្នកមានមិនមែនតែបកែរកលុយចូលទេគឺបកែរកលុយចូលផងបកែទុកដាក់លុយផងចេះចាត់ល្អចាយលុយផង ឲ្យខ្ញុំធ្លាប់ពង្រៀនអំពីតកតង្ករ៉ៃឥទ្ធិពលតកតង្កពីចំណេះដឹងរ៉ៃឥទ្ធិពលហ្នឹងខ្ញុំតែងតែសួរថាតើមានបងប្អូនប៉ុន្មានអ្នកចេះចាយលុយលើកដៃឡើងព្រៀប90%លើកដៃថាគាត់ចេះចាយលុយចាយលុយហ្នឹងគាត់ចង់និយាយថាគាត់មានលុយយកទៅចាយអស់ទិញនេះទិញនោះអស់រលីងទៅ5000ដុល្លារ10000ដុល្លារមួយថ្ងៃពីរថ្ងៃដាច់ក៏បានដែរគឺប៉ុន្តែនៅក្នុងការចាយលុយគឺមិននិយាយក្រៃហ្នឹងទេគឺចង់និយាយថាលុយដែលដែលបានមកនេះគឺប្រមាណភាគរយណា អ្នកក្នុង100%នេះប្រហែល%យកយកមកសម្រាប់មហោបប្រហែល%សម្រាប់ទឹកវេជ្ជកប្រហែល%ទៅលើឆ្នាំដង្កូវប្រហែល%ទុកជួនម៉ែឪប្រហែល%ទុកជួយសង្គមប្រហែល%សម្រាប់ដំណើរកសានអីផ្សេងផ្សេងអានេះគឺជារបៀបនៅក្នុងការចែកចាយលុយដែលទ្របសម្បត្តិប្ដីបានមកហ្នឹងគឺយើងត្រូវឆ្លៀសវៃកន្លែងហ្នឹងណាបាទអញ្ចឹងហើយគឺសម្រាប់បងប្អូនទាំងគ្នាក្នុងនាមយើងជាជាប្រពន្ធមិនថាថា នៅក្នុងកលៈថាស្រក្រឬក៏មានកដោយគឺត្រូវតែឆ្លៀសវៃកន្លែងនោះតែម្ដងបាទអូខេចំណុចទីអឺចំណុចទី5គឺត្រូវតែជាស្ត្រីឆ្លាតមិនខ្ជិលចេះអូសក្នុងការងារបាទនេះដែលដែលខ្ញុំតែងបង្រៀនមនុស្សស្រីដែលគាត់គិតថាបានបែបនេះមានសំនាងណាគឺកុំឲ្យសោះគឺបងប្អូននារីនារីសម័យនេះគឺត្រូវតែឆ្លាតត្រូវតែបក្កែនៅក្នុងកិច្ចការងារដែលតាមដែលអាចធ្វើទៅបាន បាទបើសិនជាបងប្អូនយើងឆ្លាស់មានហាថាមានសំនៀងណាបានប្តីអ្នកមានប្តីប្រាប់ថាឲ្យនៅផ្ទះមើលកូននៅផ្ទះមិនអាចធ្វើអីទេបងធ្វើការងារកុំកុំនៅស្ងៀមមិនសោះពីព្រោះគេយើងគ្មានតម្លៃទេនៅពេលគេសុបាយចិត្តគេមិនថាអីយើងទេយើងស្អាតណាស់យើងរៀបចំខ្លួនបានល្អសម្រាប់បំរើប្តីក៏ប៉ុន្តែនៅពេលគេមិនសុបាយចិត្តគេរកលុយមិនសូវបានគេរើរឿងយើងគេដៀលយើងគេថាយើងដេកស៊ីស្រាប់អញ្ចឹងគឺយ៉ាងណាក៏ដោយ បើសិនឱកាសប្តីមានលុយគណៈពេលប្តីសុំប្តីប្តីដើម្បីបើកហាងធ្វើអីផ្សេងៗរកស៊ីធ្វើម៉េចទៅជាមនុស្សដែលឆ្លាតហើយបើមិនចឹងទេគឺជួយមើលកិច្ចការងារខុសត្រូវរបស់ប្តីឲ្យបានល្អបំផុតបាទជួយឆែកការងារប្តីប្តីកិច្ចការងារផ្សេងៗយឹងយ៉ាងហើយណោះក៏ខាងគណៈនៅខាងរដ្ឋបាលរឿងលុយកាក់ដែរប្តីរកលុយចូលប្រពន្ធអ្នករកលុយជួយឆែកមើលការងារហ្នឹងហ่ะបាទអញ្ចឹងហើយកន្លែងនេះក៏ជាចំណុចសំខាន់បាទ ចំណុចសំខាន់ទាំងអស់ហ្នឹងគឺជាចំណុចដែលអាចតែកតែងប្តីមិនឲ្យខូចក៏ថាបានដែរតោះនេះបាទអញ្ចឹងគឺបើយើងជាមនុស្សប្រពន្ធដែលល្អគ្រប់រឿងដែលយើងជាប្រពន្ធល្អគ្រប់រឿងចេះຈັດចាយការងារបានល្អអាហ្នឹងគឺជាហៅថាខែចងប្តីចូលបើសិនយើងការងារយើងខ្ជិលខ្ជិលយើងខ្ជិលជាអោចយើងមិនឆ្លាតប្តីពឹងមិនបាន ដល់ពេលយូរយូរទៅអាចនឹងប្តីនឹងមានអារម្មណ៍ស្មុកស្ងាយយូរយូរទៅប្តីនឹងគាត់តែឃើញស្រីណាម្នាក់ដែលឆ្លាតដែលគាត់គិតថាបើសញ្ញបានម្នាក់នឹងមកប្រហែលជាជិច្ចការងារគាត់ល្អអីផ្សេងផ្សេងគាត់បាយគម្រិតណាឬក៏យើងមិនចេះរៀបចំខ្លួនឲ្យបានស្អាតក៏ចាប់ដើមជាចំណុចដែលធ្វើឲ្យប្តីនឹងទៅខាងក្រៅដែរបាទហើយមួយទៀតដែលដែលលើផ្ល lop លើពាក្យថាមនុស្សប្រុសស្រឡាញ់មនុស្សស្រីតែតំបូងឯងមានកូន1កូន2កូន3ហ្នឹងទៅគឺលែងចូលស្រឡាញ់ឯង អើកន្លែងនេះខ្ញុំខ្ញុំស្រោបខ្លះនិងមិនស្រោបខ្លះអឺជាការពិតណាជាការពិតមនុស្សប្រុសខ្លះគឺអញ្ចឹងនៅពេលដែលមានកូន1កូន2កូន3កូន4ក៏ចាប់ប្រាំនឿយណាយទៅពីព្រោះមនុស្សប្រុសប្រាថ្នារូបស្អាតនៅក្នុងការរួមសម្បំនិភាពជាមួយនឹងមនុស្សស្រីក៏ប៉ុន្តែរឿងខ្លះក៏រឿងប្រពួននឹងដែរ ជាដំបូងយើងធ្វើជាមនុស្សដែលគួរឲ្យគេស្រឡាញ់ណាស់តាំងពីការរៀបចំខ្លួនតាំងពីអាយុបាត់អល្អត្រឹមត្រូវដល់ពេលយើងចាប់ប្រាំពេលមានកូនទៅយើងប្រឡែងខ្លួនយើងមិនរៀបចំខ្លួនឲ្យបានល្អអាហ្នឹងក៏ជាបញ្ហាដែរអាហ្នឹងវាអាចបញ្ហាយើងវិញណាបាទអញ្ចឹងហើយគឺអឺនិយាយនេះមិនមែនមាននេះថាការពីមនុស្សប្រុសទេខ្ញុំជាប្រុសមិនមែនខ្ញុំត្រូវការពីអញ្ចឹងទេក៏ប៉ុន្តែអាកថាមួយចំនួនគឺដោយសារអញ្ចឹងដែរបងប្អូនណាគឺនៅពេលណែនអេដែលដែលមនុស្សប្រុសអាចនឹងទៅមើលខាងស្រីខាងក្រៅ គឺដោយសារតកតាយើងមួយចំនួនក៏ប៉ុន្តែបងប្អូនក៏ធ្លាប់លើដែរថាម្នាក់នឹងប្រពន្ធស្អាតប្រពន្ធនឹងហ្នឹងហើយនៅតែក្រៅទៀតអាហ្នឹងក៏មានដែរណាក៏មានដែរក៏ប៉ុន្តែបងប្អូនបងប្អូនបងប្អូនជាជានារីណាសូនធ្វើខ្លួនឲ្យល្អបំផុតតែហើយជាប្រពន្ធឲ្យល្អបំផុតនៅពេលណាដែលប្ដីហ្នឹងក៏ទៅខូចទៅខើឬក៏ឈានដល់ការបាយបាក់គ្នាក៏យើងមិនស្រាយក្រោយដែរពីព្រោះយើងបានបំពេញតួនាទីរបស់យើងល្អអស់ហើយបាទយើងបានបំពេញតួនាទីល្អអស់ហើយ មួយទៀតរឿងតេតតូននៃការចងប្តីខ្ញុំមានមេរៀនមួយទៀតប៉ុន្តែខ្ញុំថែមចូលខ្លိုင်នឹងតិចណានៅពេលដែលប្តីខូចបងប្អូនណាប្តីមានស្រីឬក៏អីផ្សេងផ្សេងបងប្អូនចង់បានប្តីត្រឡប់មកវិញហាមដាក់ខាតគឺកុំបន្តថែមកុំបន្តថែមនៅកំហុសរបស់យើងបន្តថែមទៀតគឺឧទាហរណ៍ថាយើងទៅរោរឿងខាងស្រីឬក៏យើងជេរឬក៏ផុសតាម Facebook ចោលមនុស្សមិនមែនជាតំណស្រ ãi <laughs> ទេបាទមិនមែនជាតំណស្រ ãi ទេគឺយើងប្រឹងប្រែងធ្វើខ្លួនយើងឲ្យល្អបំផុតធ្វើឲ្យតិចបំផុត គាត់គាត់ត្រឡប់មកវិញបើមិនត្រឡប់មកវិញមនុស្សដែលគួរឲ្យស្ដាយមិនមែនយើងស្ដាយមនុស្សប្រុសបែបហ្នឹងទេគឺគាត់ស្ដាយមនុស្សស្រីម្នាក់ដែលយកចិត្តដាក់ជាមួយគាត់សពបែបសពយ៉ាងទាំងអស់ហើយតែគាត់បោះបង់ចោលបាទអញ្ចឹងអានេះគឺជាមេរៀនសំខាន់មួយដែលសម្រាប់យើងជាភារកិច្ចបាទធ្វើទៅតាមនេះខ្ញុំជឿថាលទ្ធផលនឹងបានល្អទោះជាប្តីចង់ខូចខ្លះក៏ត្រូវតែស្ដាប់ទៅតាមក្របយើងដែរហើយបើសិនយើងជាមនុស្សដែលខ្វះក្របច្រងចរូចរានពេច ក៏ជាចំណុចប្រហោងដែលធ្វើឲ្យមនុស្សប្រុសហើយនឿយណាយជាមួយយើងបាទហើយមនុស្សស្រីពេលខ្លះពិបាកដែរណាខ្ញុំនិយាយដល់ទូទៅណាពេលខ្លះក៏ពិបាកដែររឿងឆេវឆាវរឿងអីគេអប់រំម្បានអីអាហ្នឹងក៏ជាបញ្ហាដែរមនុស្សប្រុសក៏ដូចគ្នាដែរក៏ប៉ុន្តែបងប្អូនត្រូវចាំថានៅក្នុងនាមជាប្តីជាប្រពន្ធណាគឺត្រូវចេះលួងលោមគ្នាត្រូវចេះអនុគ្រោះគ្នាទៅវិញទៅមកបាទអញ្ចឹងគឺប្តីខុសប្តីសមតោះប្រពន្ធខុសប្រពន្ធសមតោះ ລຸງລົມຄືອາດມີເລື່ອງທົາກຕຽບໄດ້ນະອາດມີທົາກຕຽບໄດ້ເພື່ອປະຊາໄສໃດຈະປະປົນໃຫ້ອັນຈັ່ງກົ້ມເອົາតែយើងຊລູກຄືໂຕយើងເມືອຫມົກຄືມັນຈ້ອງປີ3ງ່າຍອັດເດສໍາລັບຂ້ອຍໂຄຣຊາຂ້ອຍແມ່ນຖ້າມັນຊລູກຄືຊລູກຄືໂຕຊລູກຄືອາດໄດ້ອ້ວນກະລາຫມົາແຮງບາປາກາຍຄືອີ່ຈັ່ງເຕອອນຈິດຫມູ່ຄືອີ່ກະລາຫມົາອີ່ຈັບດາມຫມູ່ຂ້ອຍຫຼືກະປະປົນນີ້ຈັບດາມຫາຊູນ້ໍາຄືລົງໄວ້ເຮງອາດປາກາດຕະຫຼອດຊລູກຄືມື ជាយើងធ្វើយ៉ាងម៉េចក៏ដោយຖ້າមិនឲ្យគ្រួសាររបស់យើងអាចរស់នៅជាមួយគ្នាយូរអង្វែងមានសុភមង្គលយើងរស់នៅក៏សប្បាយហើយយើងកម្រູ້ដល់កូនកូនយើងក្រោយទៀតហើយក៏ជាកម្រູ້ដល់មហាជនឲ្យផ្សេងៗទៀតដែលគេនឹងយកជាកម្រູ້តាមយើងថាយើងជាមនុស្សដែលចេះរៀបចំគ្រួសារមានសុភមង្គលទោះជាអត់គ្មានមានស៊ីយ៉ាងម៉េចក៏នៅជាមួយគ្នាអានឹងគឺជារឿងដែលល្អបំផុតបាទអូខេខ្ញុំបោះស្រាយខ្ល្លុយៗប៉ុណ្ណឹងបាទសូមអរគុណបាទ